សូមជម្រាបសួរទូរទស្សន៍សិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់នីតិទីផ្សារការងារនិងមុខរបរនេះថ្ងៃនេះនីតិទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលសូមនាំមកជូនទូរទស្សន៍សិកជននៅមេតិការព័ត៌មានសំខាន់សំខាន់ដូចតទៅ1បទយកការស្ដីអំពីការវិនិយោគនិងឱកាសការងារនៅតំបន់សេដ្ឋកិច្ចពិសេសតៃសេងក្រុងបាវិតខេត្តស្វាយរៀង2ព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់សំខាន់នៅក្នុងប្រទេសនាសប្ដាហ៍នេះជាកិច្ចបន្តទៅទៀតនេះសូមអញ្ជើញទូរទស្សន៍សិកជនតាមដានទស្សនាកម្មវិធីរបស់យើងខ្ញុំដូចតទៅការបន្តស្ដារនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តឲ្យបានរីករាលដាលដល់ទីជនបទគ្រប់កន្លែងគឺជាគោលនយោបាយអភិវឌ្ឍសង្គមសេដ្ឋកិច្ចប្រកបដោយភាពប្រកបនិយមនិងដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ឈ្លាសវៃនិងប្រកបដោយកតញ្ញូតាដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគោលដៅយុទ្ធសាស្ត្រនៃការអភិវឌ្ឍប្រកបដោយចីរភាពនេះគឺសម្ដៅប្រែក្លាយទីជនបទឲ្យមានភាពរីកចម្រើននិងមានសក្តានុពលសេដ្ឋកិច្ចខ្លាំងក្លាដូចនៅទីក្រុងនិងទីជនបទនានាទូទាំងប្រទេសដោយបានកំណត់យ៉ាងច្បាស់នៅក្នុងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី2ដើម្បីកំណើនការងារសមត្ថភាពនិងប្រសិទ្ធភាពព្រមទាំងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិបច្ចុប្បន្នកម្ម2014-2013របៀបវារៈនៃគោលនយោបាយអភិវឌ្ឍនេះកំពុងបន្តលក្ខណៈងាយស្រួលដល់ការវិនិយោគទាំងក្នុងស្រុកនិងពីបរទេសជំរុញកំណើនសេដ្ឋកិច្ចបង្កើនឱកាសការងារបង្កើនប្រាក់ចំណូលលើកស្ទួយកម្រិតជីវភាពគ្រួសារនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋក្នុងតំបន់និងគ្រប់ទីកន្លែងទូទាំងប្រទេសផងដែរការនាំយកនូវការអភិវឌ្ឍនិងឱកាសការងារទៅដល់ទីកន្លែងនៅគ្រប់មូលដ្ឋានជនបទគឺប្រៀបបាននឹងការនាំយកទ្រព្យធនទៅចែកជូនដល់ប្រជាពលរដ្ឋគ្រប់គ្នាដោយផ្ទាល់ដៃហើយអាចទទួលបានភាពផលនេះដោយមិនចេះរីងស្ងួតពេញមួយជីវិតកន្លងមករាជរដ្ឋាភិបាលបានអនុម័តនិងដាក់ដំណើរការនៅតំបន់សេដ្ឋកិច្ចពិសេសប្រមាណជា21កន្លែងនៅតាមបណ្ដារាជធានីខេត្តក្រុងទីប្រជុំជននិងតាមបណ្ដាច្រកព្រំដែនអន្តរជាតិសំខាន់ៗទូទាំងប្រទេសតំបន់សេដ្ឋកិច្ចពិសេសទាំងអស់នោះកំពុងដំណើរការយ៉ាងសកម្មក្នុងការវិវត្តផ្នែកឧស្សាហកម្មគ្រប់ប្រភេទដែលបានរួមចំណែកជាកម្លាំងជំរុញដល់កំណើនសេដ្ឋកិច្ចរបស់កម្ពុជាជាស្ដែងការអភិវឌ្ឍពលសេដ្ឋកិច្ចនៅភូមិខាងកើតនៃប្រទេសក្នុងខេត្តស្វាយរៀងបានកំពុងបង្កើននូវសក្តានុពលរបស់ខ្លួនយ៉ាងខ្លាំងក្លាតាមរយៈការបង្កើននូវតំបន់សេដ្ឋកិច្ចពិសេសតៃសេងដែលបានចាប់ផ្ដើមដំណើរការតាំងពីឆ្នាំ2006កន្លងមកតំបន់សេដ្ឋកិច្ចពិសេសតៃសេងមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ1ក្នុងក្រុងបាវិតដែលមានផ្ទៃដីសរុបប្រមាណ200ហិកតាតំបន់សេដ្ឋកិច្ចពិសេសនេះជាមជ្ឈមណ្ឌលពាណិជ្ជកម្មប្រចាំតំបន់ដែលបានស្រូបយកកម្លាំងពលកម្មដ៏ច្រើននិងមានលក្ខណៈអំណោយផលក្នុងការតបជួបការដឹកជញ្ជូនទៅកាន់ច្រកព្រំដែនអន្តរជាតិកម្ពុជាវៀតណាមទៀតផងតំបន់សេដ្ឋកិច្ចកំមុនតៃសេងនឹងចាប់ផ្ដើមដំណើរការនៅ2006វាយកទុននៅក្នុងនេះទាំងសាំងសងទាំងអីនឹងចូលជួប10លានសពថ្ងៃនេះខាងតំបន់ខ្ញុំពីតំបន់នឹងទទួលបាន22ក្រុមហ៊ុននៅក្នុងនោះមានជប៉ុនមានចិនតៃវ៉ាន់កូរ៉េសិង្ហបុរីបានសាងសង់នៅក្នុងនេះដំណើរការនាំចេញហើយមាន8ក្រុមហ៊ុនកម្មករទាំងអស់7000នាក់នៅ5ក្រុមហ៊ុនទៀតកំពុងសាងសង់ពេលនោះ5ក្រុមហ៊ុននឹងប្រហែលចូលកម្មករ3000នាក់ទៀតទាំងអស់បូកសរុបទៅបាន10000នាក់បច្ចុប្បន្នមានក្រុមហ៊ុនរោងចក្រនិងសហគ្រាស19
កំពុងធ្វើអាជីវកម្មផ្នែកផលិតសម្លៀកបំពាក់ស្បែកជើងតូចចក្រយានសម្ភារៈប្រើប្រាស់អំពីស្បែកនិងឧស្សាហកម្មធុនស្រាលមួយចំនួនទៀតតំបន់សេដ្ឋកិច្ចពិសេសតៃសេបានទាក់ទាញការវិនិយោគផ្ទាល់ពីបរទេសយ៉ាងច្រើនរួមមានប្រទេសជប៉ុនកូរ៉េតៃវ៉ាន់និងចិនកត្តានេះបានបង្កើតឱកាសការងារដល់កម្លាំងពលកម្មក្នុងតំបន់និងមកពីកន្លែងផ្សេងៗទៀតចំនួនប្រមាណជាង 10,000 នាក់ដែលកំពុងបំពេញការងារយ៉ាងសកម្មនិងដោយក្តីសប្បាយរីករាយទីបំផុតក្នុងពេលអនាគតតំបន់សេដ្ឋកិច្ចពិសេសមានបំណងទាក់ទាញវិនិយោគទុនបរទេសឲ្យកាន់តែច្រើនរហូតដល់100រោងចក្រនិងសហគ្រាសដែលរួមចំណែកដល់ការបង្កើតឱកាសការងារបានច្រើនទៀតក្រុមហ៊ុននំឈ្មោះក្រុមហ៊ុន Nakayama គឺមានទីស្នាក់ការធំនៅប្រទេសជប៉ុនក្រុមហ៊ុននេះគឺជាក្រុមហ៊ុនផលិតអាវកូនក្មេងសម្រាប់នាំចេញទៅប្រទេសជប៉ុនតែមួយគត់ទីមួយគឺវាតាក់ទងទៅនឹងការនាំចេញអីវ៉ាន់បើសិនជាយើងដាក់នឹងនេះគឺយើងអាចនៅប្រវត្តិហ្នឹងគឺយើងអាចនាំចេញទៅគោលដៅរបស់យើងប្រទេសជប៉ុនហ្នឹងវាមានរយៈពេលខ្លីតែរយៈពេលខ្លីដល់យើងនាំចេញពីបើសិនជាយើងនាំចេញតាមលក្ខណៈដូចជាយន្តហោះអញ្ចឹងយើងអាចប្រើតែរយៈពេលមួយថ្ងៃទេឧទាហរណ៍ថាបើសិនជាយើងនាំចេញគឺពេលថ្ងៃយើងអាចទៅដល់នៅវៀតណាមពេលល្ងាចអញ្ចឹងពេលយប់យន្តហោះឡើងលំឡើងគឺយើងអាចទៅដល់ទិសដៅរបស់យើងគឺទីក្រុងអូសាកាតែម្ដងបុគ្គលិកយើងសប្ដាហ៍ថ្ងៃគឺមាន11នាក់ក្នុងនោះមានស្រី6នាក់ហើយសម្រាប់កម្មករមាន123នាក់ក្នុងនោះមានប្រុស16នាក់ក្រៅពីប្រាក់ខែគោយើងមានដូចជាថ្លៃធ្វើដំណើរដូចជាថ្លៃសុខភាពដូចជាលុយប្រាក់រង្វាន់ទៀងទាត់នៅពេលដែលគាត់មកអត់ឈប់សោះហើយនឹងជូនគាត់បាយថ្ងៃត្រង់គាត់ថានេះគឺជាស្តង់ដារមួយវាប្រៀបធៀបទៅនឹងក្រុមហ៊ុនផ្សេងផ្សេងគាត់ថាកន្លែងនេះគឺវាមានម៉ាស៊ីនត្រជាក់សម្រាប់ជាផាសុខភាពយើងមិនត្រឹមតែគិតទៅថាផលិតផលរបស់ខ្លួនឯងប៉ុណ្ណោះទេដើម្បីឲ្យបានផលិតផលនឹងល្អក៏យើងអាស្រ័យទៅនឹងបរិស្ថានការងារដែរតែណាទីកន្លែងស្អាតផលិតផលយើងក៏វាស្អាតខ្លាចឈ្មោះវត្តធាមានស្រុកកំណើតនៅខេត្តស្វាយរៀងនឹងស្គាល់បាទហើយសប្បាយចិត្តណាស់ហើយបានរោងចក្របង្កើតនៅស្រុកខ្មែរហើយខេត្តខ្ញុំទៀតហើយងាយស្រួលនឹងធ្វើការចិញ្ចឹមបងខ្ញុំឈ្មោះចិត្តធីណេជាប្រធានក្រុមផ្នែកវិក្ឆ័ប់នៅក្នុងក្រុមហ៊ុន Nakayama សប្បាយចិត្តបងព្រោះអីថាក្រុមហ៊ុននេះធ្វើការបានល្អហើយនេះថាតឹងវិន័យតឹងការហូបចុកនិយាយមកសិនថាទាំងអស់គឺវាល្អទាំងអស់បងបើសម្រាប់អ្នកគេផ្សេងខ្ញុំមិនដឹងតែសម្រាប់ខ្ញុំផ្សេងបងខ្ញុំគិតថាការមិនថាការងារអីទេតើការងាររោងចក្រការងារអីក៏ដោយគឺមានតម្លៃទាំងអស់ឲ្យតែការងារសុចរិតអត់បងការបន្តដំណើរឆ្ពោះទៅមុខឥតឈប់ឈរនៃការអភិវឌ្ឍខឿនសេដ្ឋកិច្ចជាតិតាមរយៈការធ្វើពិពិធកម្មសេដ្ឋកិច្ចពីវិស័យកសិកម្មទៅឧស្សាហកម្មបានធ្វើឲ្យកម្ពុជាក្លាយជាប្រទេសដែលមានភាពទាក់ទាញនិងមានសក្តានុពលសម្រាប់ការងារវិនិយោគលើគ្រប់វិស័យលំហូរនៃវិនិយោគទុនផ្ទាល់ពីបរទេសបានជំរុញនិងសន្ទុះនៃកំណើនយ៉ាងឆាប់រហ័សជាពិសេសការបែងចែកភាគផលនៃការអភិវឌ្ឍបានដល់ប្រជាពលរដ្ឋប្រកបដោយសមធម៌ជាទីបំផុតតាមរយៈការបង្កើតឱកាសការងារនិងបង្កើនប្រាក់ចំណូលសម្រាប់លើកស្ទួយជីវភាពប្រជាជនគួររំលឹកថាកម្ពុជាសម័យថ្មីនៃស្នាដៃសម្ដេចនាយករដ្ឋមន្ត្រីបានកំពុងផ្ដល់ឱកាសការងារយ៉ាងច្រើនមហិមាដល់យុវជន UNV និងកម្លាំងពលកម្មរាប់សែននាក់គិតចាប់ពីអ្នកមិនមានជំនាញសោះរហូតដល់កម្រិតអ្នកបច្ចេកទេសនិងអ្នកជំនាញជាន់ខ្ពស់គ្រប់ផ្នែកទាំងអស់អាស្រ័យហេតុនេះយុវជន UNVនិងកម្លាំងពលកម្មទាំងអស់ត្រូវតែស្វាស្វែងជ្រើសរើសនិងបំពេញការងារនៅតាមបណ្ដាឧស្សាហកម្មនានា
ទោះបីនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសឬកន្លែងដទៃទៀតនៅក្នុងព្រះរាជាណាចក្រកម្ពុជាដើម្បីមានឱកាសកសាងជីវភាពបានធូរធារនិងអភិវឌ្ឍជីវភាពការងារប្រកបដោយជំនាញនិងវិជ្ជាជីវៈច្បាស់លាស់ក្នុងពេលអនាគតម្យ៉ាងទៀតគួរលះបង់ចោលនូវគំនិតធ្វើចំណាក់ស្រុកដោយខុសច្បាប់ទៅធ្វើការនៅប្រទេសជិតខាងដែលនាំមកនូវគ្រោះថ្នាក់ព្រមទាំងប្រឈមជាមួយនឹងហានិភ័យគ្រប់បែបយ៉ាងដោយបានកើតឡើងនាពេលកន្លងមកដំណឹងជ្រើសរើសបុគ្គលិកសេចក្តីជូនដំណឹងដែលយោងតាមលិខិត003ចុះថ្ងៃទី28ខែមីនាឆ្នាំ2012របស់គណៈកម្មាធិការជាតិបណ្ដុះបណ្ដាលដែលផ្ញើជូនក្រុមអភិបាលនៃគណៈអភិបាលរាជធានីខេត្តស្ដីអំពីការផ្សព្វផ្សាយព័ត៌មាននិងការជ្រើសរើសកម្លាំងពលកម្មនៅតាមមូលដ្ឋាននៅក្នុងរាជធានីខេត្តនិងការប្រមូលស្ថិតិស្ដីអំពីប្រជាពលរដ្ឋអាយុចាប់ពី18ដល់64ឆ្នាំនៅគ្រប់ភូមិទូទាំងរាជធានីខេត្តដែលមានបំណងចង់ស្វែងរកការងារធ្វើទីភ្នាក់ងារជាតិមុខរបរនឹងការងារមានកិត្តិយសសូមជម្រាបជូនដំណឹងដល់ប្រជាពលរដ្ឋទាំងអស់ដែលកំពុងស្វែងរកការងារធ្វើសូមអញ្ជើញទៅធ្វើការទំនាក់ទំនងនិងចុះឈ្មោះជាមួយអាជ្ញាធរឃុំសង្កាត់ដែលខ្លួនកំពុងស្នាក់នៅដើម្បីឲ្យក្រុមការងារនៃទីភ្នាក់ងារជាតិមុខរបរនឹងការងារជួយផ្ដល់សេវាស្វែងរកការងារធ្វើនិងព័ត៌មានទីផ្សារការងារឲ្យបានចំគោលដៅនិងសមស្របតាមជំនាញសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0167686655ឬទំនាក់ទំនងជាមួយនឹងអាជ្ញាធរឃុំសង្កាត់ដែលខ្លួនកំពុងស្នាក់នៅសូមអរគុណក្រុមហ៊ុន Sumi Cambodia Wiring System Co Ltd ត្រូវការជ្រើសរើសកម្មការិនីចំនួន500នាក់លក្ខខណ្ឌនៃការជ្រើសរើសកម្មការិនីត្រូវមានអាយុចាប់ពី17ដល់30ឆ្នាំមានកាយសម្បទាគ្រប់គ្រាន់មានការព្យាយាមមានភាពស្មោះត្រង់និងការប្តេជ្ញាចិត្តធ្វើការដោយទទួលខុសត្រូវខ្ពស់ក្រុមហ៊ុននឹងផ្តល់ជូននូវប្រាក់ខែគោលស្របទៅតាមការកំណត់របស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈប្រាក់ឧបត្ថម្ភលើវត្តមានទៀងទាត់$10ក្នុងមួយខែប្រាក់ឧបត្ថម្ភលើជីវភាព$15ក្នុងមួយខែផ្តល់ជូននូវអាហារពីរពេលដោយឥតគិតថ្លៃផ្តល់ជូនផ្ទះស្នាក់នៅនិងសម្ភារៈក្នុងផ្ទះដោយឥតគិតថ្លៃផ្តល់ជូនមធ្យោបាយធ្វើដំណើរនិងសេវាធានារ៉ាប់រង24ម៉ោងបបៃខានារីមានចំណាប់អារម្មណ៍ចំពោះការងារខាងលើសូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0167686655ក្រុមហ៊ុន Mini Beer Cambodia Co Ltd ត្រូវការជ្រើសរើសកម្មការិនីជាច្រើនអ្នកលក្ខខណ្ឌនៃការជ្រើសរើសកម្មការិនីត្រូវមានអាយុចាប់ពី18ដល់30ឆ្នាំមិនចេះអក្សរក៏ដាក់ពាក្យបានដែរក្រុមហ៊ុននឹងផ្តល់ជូននូវប្រាក់ខែ$120ដល់$150មានកន្លែងស្នាក់នៅថ្លៃទឹកថ្លៃភ្លើងដោយមិនគិតថ្លៃឬសហយធ្វើដំណើរ$7ក្នុងមួយខែមានបន្ទប់សង្គ្រោះបឋមមានគ្រូពេទ្យប្រចាំការប្រាក់ឧបត្ថម្ភថ្លៃជាបាលបបៃខានារីមានចំណាប់អារម្មណ៍ចំពោះការងារខាងលើសូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0167686655លើពីនេះនៅក្នុងសប្តាហ៍នេះទីភ្នាក់ងារជាតិមុខរបរនឹងការងារបានប្រមូលនិងផ្សព្វផ្សាយនូវព័ត៌មានជ្រើសរើសបុគ្គលិកគ្រប់ប្រភេទជាច្រើនកន្លែងបន្ថែមទៀតអាស្រ័យហេតុនេះប្រជាពលរដ្ឋដែលកំពុងតែស្វែងរកការងារធ្វើអាចទំនាក់ទំនងមកកាន់មជ្ឈមណ្ឌលការងារដែលស្ថិតនៅរាជធានីភ្នំពេញទូរស័ព្ទលេខ0167786655ខេត្តសៀមរាបទូរស័ព្ទលេខ0165366655ខេត្តបាត់ដំបងទូរស័ព្ទលេខ0692926655ខេត្តកំពតទូរស័ព្ទលេខ0650606655ខេត្តស្វាយរៀងទូរស័ព្ទលេខ0166466655ឬចូលមើលគេហទំព័រដែលមានអាសយដ្ឋាន www.
nea.gov.kh សូមជម្រាបជូនដំណឹងដល់ទូរទស្សន៍សិកជនផងដែរថាកម្មវិធីរបស់យើងខ្ញុំក៏មានផ្សព្វផ្សាយឡើងវិញនៅក្នុងគេហទំព័ររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនិងគេហទំព័ររបស់អង្គភាពព័ត៌មាននិងព្រឹត្តិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រី www.pressocm.gov.kh ផងដែរនាងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកនាទីទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃគណៈកម្មាធិការជាតិបណ្ដុំបណ្ដាលនឹងវិលមកជួបទូរទស្សនិកជននៅសប្ដាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលសម្រាប់សប្ដាហ៍នេះសូមអរគុណសូមគោរពលា